ញ្ញមានសំណងពររបស់ប្រសង់និងប្រជាបរតនៅឃុំព្រៃអំដែងនិងឃុំព្រៃត្បូងស្រុកសៃសន្ធរខេត្តកំពង់ចាមស្នើសុំបិណ្ឌបាតនិងគោរពស្នើសុំសម្ដេចដេជោមេត្តាជួយសាងសង់ផ្លូវបេតុងប្រវែង 6,736 ម៉ែត្រតភ្ជាប់ពីភូមិតាកុចឃុំព្រៃអំដែងទៅដល់ភូមិអំពិលឃុំព្រៃត្បូងដោយក្រែអនុគោះសុំហ៎ហ៎16គីឡូសុំថែម16គីឡូហើយចុះមកគេដាក់ឲ្យតែ6គីឡូហើយយើងទៅម៉េចអានោះកុំព្យូទ័រអឺរឺគេថាហ៎ហ៎សុំថែមគីឡូផ្សេងចូលរួមជួបសម្បាច់សាំងសុំហើយតែតេលោកឯងមាញ់និយាយអានេះតាមកតើនិយាយនៅទៀតបើមិនតាន់មានពេលសិក្សាផងឲ្យខ្ញុំឆ្លោតខ្ញុំដាក់ជូនបាច់ហ៎ដាក់ជូនបាច់ដាក់ពីកាលយ៉ាតាមវត្តអាប់ជូនអឺតាមវត្តអាប់អានោះទៅតាមវត្តអាប់ទៅមានទៅប៉ុន្តែឥឡូវសំណងពោនឹងយកទៅសិក្សាសិនណាឥឡូវក្រសួងណាដែលទទួលបន្ទុកនៅក្នុងការសកសាងសង់អានោះអាផ្លូវមួយផ្សេងផ្លូវដដែលបាច់ផ្លូវតដែលបាទផ្លូវបាទតពីព្រៃវិញទៅដល់ព្រៃគោគឺ16គីឡូតែមុនបងពួតក៏ថាបានគឺសុំសាងសង់6គីឡូប៉ុន្តែក្នុងការពាក្យសារទៅបងពួតថាសុំបង្ហើយជូនបាច់តែដល់16បង្ហើយជូនសម្ដេចឥឡូវមើលគិតទៅប្រមាណគីឡូអញ្ចឹងគួតធ្វើទាំងអស់បាទគួតអញ្ចឹងឥឡូវសរុបទៅវាប្រមាណគីឡូវិញព្រោះមិនក៏មិនអាប់ដេតឲ្យវាលឿនអត់ទេសម័យនេះហើយមិនដឹងតែម៉េចសម័យនេះមនុស្សខ្ជិលសម័យដែលខ្ញុំកណ្ដាលខ្ញុំមកសម័យសរសេរដៃនេះសម័យអ្នកដែលនៅលើជាន់លើខាងលើអាយុ60 70អីហ្នឹងសម័យហ្នឹងសម័យអាសាណាព្រោះអីសរសេរតែដៃដល់សម័យឥឡូវសម័យកុំព្យូទ័របូកសរុបមើលប្រមាណ16គីឡូមិនមែន6គីឡូទេមិញលើកថាថែមប្រមាណ10ហ៎សរុប16គីឡូជាង16គីឡូមើលចេញមកដើម្បីយើងប្រកាស23ឡើង23 706គីឡូ16បាទ16គីឡូ970ម៉ែត្រចុះវាចេញទៅម៉េចបានតួលេខចេញពីហ៎ប្រហែលជាលោកឯងយកអា16បូកជាមួយនឹង6ទៅហ្នឹងហ៎អានឹងបានសង្កេតថា16ហ្នឹងលោកឯងគិតទាំង56,000 បាទ6,736ចឹងហ៎អានឹងបានសង្កេតថាបើសិនជាធ្វើអានឹងជាប់ហើយអត់មានមនុស្សបង្ហោះ Facebook ចូលទៅសុំផ្លូវទៀតទេជាប់រហូតបាទហើយលេងកាដាលេងដល់ដំណាក់កាលអីមនុស្សជិះកង់ជិះមនុស្សមិនទៅណាលោកហួតណា
ជូនហ៎អញ្ចឹងសូមជូនតាមសំណើសរុបផ្លូវដែលត្រូវសាងសង់ពីបេតុងចំនួន16គីឡូ970ម៉ែត្រហើយសូមប្រកាសបើកការដ្ឋាន២ថ្ងៃនេះតទៅតែបន្ត